ឥឡូវនេះគឺយើងចាក់ទឹកវាអានេះវាទៅធ្វើបដើចាក់ទឹកបដើសាបដើធ្វើតែពីរដុំទេតែត្រូវអំវិលវាជុំជាអំវិលជុំធ្វើអាថ្មីហើយមកសាចាស់វិញធ្វើអាចាស់សាហើយទៅធ្វើអាថ្មីវិញគេយក20ដុំអាវ៉ាន់អញ្ចឹងបងប្អូនហត់ណាស់ធ្ងន់អាយើងធ្វើអាថ្មីហើយមកសានេះអានេះមានតនតិចដីឯវាដល់ពេលមិនតនតិចដីវាជាប់ពុំពិបាកធ្វើខ្លាំងមែនតើហើយធំចំពោះអីវ៉ាន់ប្រភេទនេះវិញអីវ៉ាន់បន្ទាន់គេហៅអីវ៉ាន់ប្រញាប់អត់មានទេងាយបើតែបើមានមានមកលហនហើយគ្នាបឋមធ្វើលឿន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 អានេះជាប្រភេទកៅអីចេញម៉ូតថ្មីម៉ូតថ្មីអាម៉ូតចាស់ដែលខ្ញុំធ្វើនេះគេយកទុកមកដល់ឡែកសិនគេថាវាចេញច្រើនប៉ុន្តែគេអត់ទាន់ប្រញាប់ឲ្យធ្វើអាម៉ូតនេះសិនដើម្បីឲ្យធ្វើអានេះឲ្យទាន់ត្រូវតាមគេកំងជាទូទៅខ្ញុំចេះតែហៅថាកៅអីកៅអីទេខ្ញុំអត់ដឹងថានឹងគួរហៅវាវាមិនដោយសារតែខ្មែរអត់សូវប្រើនៅស្រុកខ្មែរយើងគេនិយមប្រើបងគេប្រើប្រភេទជាប្រភេទសម